ចង់និយាយយើងបាញ់លើកទី1យើងដាក់ចាស់តិច បាទដាក់ចាស់ ឲ្យវាមានកម្លាំងហើយលើក្រោយយើងឲ្យវាតិចទៅ បន្ថយទៅ ព្រោះលើកទី1ដូចដាស់អារម្មណ៍វាអញ្ចឹងបញ្ញាព្រោះយ៉ាងទីខ្ញុំមិនដែលស្គាល់ឆ្នាំ អត់ឲ្យស្គាល់ឆ្នាំទៅដាក់ទៅ ជីជីអត់ដាក់ដាក់ទេជី3 4ឆ្នាំដែលដាក់ ទៅរៀបចំធ្វើឆ្នាំហ្នឹង នេះអានេះបាញ់វា បាញ់វាកា ចិនកាចេញចេញកាហើយ ការចេញខ្លះការបានខ្លះចេញ30 40%បាញ់វាទៅវាភ្ញូវមកចេញលឿនបាទ23វាចេញតំណាក់កាលវាអត់ចេញម្ដងអស់ ហ្នឹងហើយអត់អស់ទេយើងម្ដង ក្នុងនេះភូមិអីមិញភូមិ ទំនប់អភិវឌ្ឍ ទំនប់អភិវឌ្ឍនេះមានរួមបាទ រួមភូមិស្វាយ អូស្វាយ ស្រុកសា ព្រះប្រាសាទកាប់ដូមីជ័យនៅនេះមានទំនប់ទឹកអីមានរមណីយ ទៅ ដ្ឋាន ទៅនោះទៅនោះមានក្បាលស្វាយនោះមានទឹកជ្រោះទឹកអីរមណីយដ្ឋានក្បាលស្វាយទៅនោះមួយទៀតរមណីយដ្ឋានអូតខៀវរមណីយដ្ឋាន ហើយលើភ្នំនោះក៏វត្តព្រំដែនដាក់មកគ្រប់ហើយក៏ដាក់បាញ់ខ្លះសិន បើបាក់ដាក់មកគ្រប់ថាបើអាចដឹកមកទៀតដាក់បាញ់ខ្លះសិនក៏បានឥឡូវយើងបាញ់ប៉ុន្មានដងចង់និយាយអានេះអាពួកអានេះ ពួកនេះវាយើងបាញ់ឥឡូវទៅថាជា4ដងបាញ់ 4ដងហើយ4ដងខ្ញុំបាញ់ម្ដងប្រហែលជាអស់មួយកេះ ម្ដងបាញ់12ដងម្ដងបាញ់មួយកេះដី20ហាក់ អើយស្គាល់ក្លិនកែសសូបិនស្រូបស្រង់ សួស្តីពុកម៉ែបងប្អូនថ្ងៃទី15ខែ1ឆ្នាំ2025ពាក់កណ្ដាលខែទេបងប្អូនប៉ុន្តែបងប្អូនមើលតាក់ទងជាមួយនឹងអឺការប្រមូលផលដំណាំចន្ទទី នៅចការនេះគឺបានប្រមូលផលបដាបដាហើយដោយសារអឺវាចាប់ផ្ដើមទុំមួយមួយហើយបងប្អូនហើយមើលតាក់ទងជាមួយនឹងក្របមើលជាមួយនឹងផ្កាត្រួយអីហ្នឹងគឺ នៅចេញមកខោហាយបន្តបន្ទាប់ទៀតបងប្អូនអាចសង្កេតមើលនៅក្នុងវីដេអូបងប្អូនឥឡូវហ្នឹងវាកំពុងតែក្តៅខ្លាំងបងប្អូនម៉ោងវា1ម៉ោង1អញ្ចឹងក្តៅប៉ុន្តែខ្ញុំបាទថតវីដេអូដើម្បីឲ្យបងប្អូនអឺទេសនាបងប្អូនអាចមើលពីចងាយហ្នឹងទៅគឺទុំក្រហមច្រាលតែម្ដងក្តឹបក៏ច្រើនគុណភាពក្តឹបអីហ្នឹងគឺវាចេញមកគឺផ្លោះល្អមែនទែនបងប្អូនអាចមើលនេះខ្ញុំថតឲ្យបងប្អូនមើលសម្រាប់បងប្អូនដែលធ្វើចន្ទីច្រើនឆ្នាំហើយប៉ុន្តែអត់ដែលបានទទួលផលអត់ដែលបានចំណេញពីចន្ទីបងប្អូនអាចប្រឹក្សាជាមួយនឹងក្រុមការងាររបស់ក្រុមហ៊ុន VKSN បានបងប្អូនសង្កេតមើលនៅតាមមេឃចន្ទីកលុកកលៀតមេឃខ្ញុំបាទធ្វើការ zoom ដល់ឲ្យបងប្អូនងាយស្រួលទស្សនាមិនមែនយើងថតតែមួយដើមទេបងប្អូនគឺវាចេញល្អអញ្ចឹងគ្រប់ដើមតែម្ដងមិនថានៅចុងមេឃមិនថានៅមេឃក្រោមមេឃបាំងថ្ងៃវាចេញមកលក្ខណៈចកោមចកោមគ្រប់ដើមតែម្ដងនេះបងប្អូនអាចសង្កេតមើលនេះខ្ញុំថតកលឹងជុំវិញដើមឲ្យបងប្អូនងាយស្រួលទស្សនានៅដើមផ្សេងផ្សេងៗទៀតដូចដើមនេះអីវាចេញផ្កាមកខ្លះក្តឹបខ្លះក្តឹបលូតមួយមួយប៉ុន្តែវាក៏ចេញមកហូហែបដាបដាដែរបងប្អូនទីដើមនេះអីក្តឹបចាប់ដើមចេញមកជាលក្ខណៈចង្កោមចង្កោមបងប្អូនអាចមើលនៅខាងចុងមេឃនេះបងប្អូនគឺយើងថតពេញមួយចកាតែម្ដងដូចដើមពីចងាយនៅអីបងប្អូនមើលឃើញក្រហមក្រហមហ្នឹងគឺផ្លែទុំបងប្អូនគឺចាប់ផ្ដើមទុំហើយ ហើយសម្រាប់ដើមផ្សេងផ្សេងទៀតនេះបងប្អូនមើលដោយសារចន្ទីវាខ្ពស់អញ្ចឹងវារៀងពិបាកថតបន្តិចក៏ឲ្យយើងថតពីចងាយយើងធ្វើការ zoom ទៅដើម្បីចាប់យកអឺផ្លែចាប់យកគ្រាប់ដើម្បីឲ្យបងប្អូនងាយស្រួលមើលនេះបងប្អូនអាចសង្កេតមើលជាមួយខ្ញុំ zoom ទៅកាន់មេឃឆ្ងាយនោះដើមផ្សេងទៀតដូចគ្នាបងប្អូនមិនមែនតែមួយដើមទេ គឺវាចេញមកច្រើន